ស្តីអ្នកទាំងអស់គ្នាចំពោះទី5ចំណុចទី3 render setup ឬក៏ final នេះអញ្ចឹងដើម្បីយើងទៅកាន់ final គឺយើងត្រូវមាន3ចំណុចនេះសិនណាទី1យើងត្រូវចេះកំណត់នៅ resolution អូខេទំហំក្រដាសនៅក្នុងនោះមានស្រាប់ទីហៅថា print size wizard បើថាយើងចង់បាន render ក្រដាស A4 ក្រដាស A3គឺយើងនៅក្នុង print size wizard ណាហើយបើធម្មតាទេណាកំណត់អ្វីដែលយើងចំណូលចិត្តយើងគឺយើងអាចចូលទៅក្នុង common output size តោះឥឡូវយើងមកកាន់ចំណុចមួយមួយសិនចាំយើងចប់ចំណុចនេះមួយយើងចូលទី2ទី3ទៀតណាអូខេនេះជា file ដែលយើងបើកណានៅមេរៀន 5.1 អញ្ចឹងយើងអាចមកមើលក្នុង rendering print size ណា assistant អូខេខ្ញុំចុចឡើងហ្នឹងមកណាបើចេញផ្ទាំងមួយទៀតថា print size wizard អញ្ចឹងយើងរើសប្រភេទជាក្រដាស់គេយើងចង់មក render ក្រដាស់ A1 A2 A3 ឬក៏ A4 ណាទំហំវាគឺនៅក្នុងហ្នឹងស្រាប់តែម្ដងណាបើតែជាទូទៅនេះសម្រាប់ print ទេជាទូទៅយើងសម្រាប់ render ធម្មតាណាគឺយើងនៅក្នុង render setup នេះហើយណាខាងមុនហ្នឹងគឺសម្រាប់បោះពុំណាអញ្ចឹងយើងចុច command អញ្ចឹងយើងចង់បានក្រដាស់គេណានេះ output size ហ្នឹងណាទៅតាមចំណង់ចំណូលចិត្តយើងឬក៏យើង render ចាក់បញ្ចាំងនៅក្នុងទូរទស្សន៍យើងអាចយក HDTV ណា HDTV អញ្ចឹងវាមានលក្ខខណ្ឌរបស់វាយើងគ្រាន់តែយកចុចប៉ុណ្ណឹងគឺចេញ frame ណា source frame របស់យើងមកប៉ុណ្ណឹងហើយណាអូខេទំហំប្រហែលគុណប្រហែលអញ្ចឹងណាឬក៏យើងចង់បានក្រដាស់ប្រឈរវិញណាក្រដាស់ដេកក្រដាស់ប្រឈរនេះជាក្រដាស់ដេកក្រដាស់ប្រឈរវិញយើងណាយើងវាយកន្លែងនេះមកណា720 720កន្លែងនេះមកយើងវាយ1280ណាអញ្ចឹងដូរវិញហ្នឹងណាសំទុះយើងចុចកន្លែងនេះសិន custom 720អូខេយើងដោះនេះចោលសិន720 1280អញ្ចឹងណាហ្នឹងហើយណាយើងចង់បានទៅតាមផ្សេងយើងដោះកន្លែងចោលណាហើយយើងមកកាន់ output size អូខេតែទំហំរបស់យើងពីមុនណាពីមុនយើងយក custom វិញណាអូខេ2000អូខេ2005អញ្ចឹងមិនមែនថាកំណត់ថាទៅយកទំហំប៉ុណ្ណឹងហូតទេនេះទៅតាមលក្ខខណ្ឌការងាររបស់យើងណាគឺចង់បានរបៀបមិញណាតទៅមកទៀតណាបានយើងមកកំណត់ថា progressive យើង render ប្រហែលនាទីឬក៏ប្រហែលតង់អញ្ចឹងណាបើសិនមកយើងមានលក្ខខណ្ឌនេះគឺត្រូវថាទៅជួបភ្ញៀវធម្មិចការងារហ្នឹង1ម៉ោងកន្លះក្រោយហើយអញ្ចឹងយើងកំណត់ម៉ោងវិញនៅកន្លែងនេះយើងដាក់1ម៉ោងអញ្ចឹងណាហើយកន្លែងនេះយើងដាក់0វិញណាអញ្ចឹងដឹងថា1ម៉ោងដឹងហើយហើយណាទោះបី1ម៉ោងហ្នឹងណាទោះបី1ម៉ោងហ្នឹងបាន30ផាសឬក៏50ផាសវាអត់គិតទេណាវាអាស្រ័យលើម៉ោងវិញឯងអញ្ចឹងណាហ្នឹងហើយអញ្ចឹងយើងស្អល់ម៉ោងប្រើណា80ម៉ោងណាហ្នឹងហើយអញ្ចឹងណាតមកទៀតបានdenoising ណា denoising គឺកាត់ក្របណាកាត់កំឲ្យវាឃើញស្នាក់មកដូចអញ្ចឹងនៅត້ອງចំណុចនេះឯងណាកូនណាណាយើងអាចរើសអញ្ចឹងមកទៅតាមប្រភេទ hardware ដែលយើងមានបើសិនមកយើងមាន graphic ខ្ពស់28អញ្ចឹងណា27អីចឹងយើងអាចប្រើ NVIDIA នឹងដែរបានណាយើងអាចប្រើពេលពួកនេះបានតែបើ CPU យើងកំណត់ទៅលក្ខខណ្ឌ CPU យើងប្រើកន្លែងនេះមកណាហើយបើណាអូខេហ្នឹងហើយអញ្ចឹងមកចឹងយើងអាចធ្វើការ render បានណាអូខេព្រោះយើងសាកល្បងនៅពលឺអីអស់ហើយសមរហើយអញ្ចឹងនៅឡើយតែសល់ render ហើយអញ្ចឹងបើសិនមកចេញផ្ទាំង render មកណា frame មកចេះណាហ្នឹងហើយចេញផ្ទាំងនោះមកណាយើងអាចចុច render final គឺយើងអាចចុចអានេះក៏បានឬក៏កន្លែងនេះក៏បានឬក៏យើងចុច shift គុយណា keyboard យើង shift ខ្ជូណា shift ខ្ជូក៏បានដែរណាអូខេណា shift ខ្ជូក៏បានដែរអញ្ចឹងពូធ្វើការចុចនៅ shift ខ្ជូអូខេនេះជា final យើងយូរតិចហើយហើយរហូតទៅដល់80តង់ណា80តង់នេះជាការគណនានៅ GI មុនសិនបន្ទាប់ចប់នៅ process នៅ GI ហើយណាចេញមកធម្មតា pass ណា
80 តង់ជាងអ្នកគ្នាអាចធ្វើការសាកល្បងណាโอเคโอเคយើងអាចធ្វើការសាកល្បងនៅនេះនៅ process ប៉ណ្ណឹងសិនមកโอเคចឹងសូមអរគុណអ្នកគ្នាសូមជម្រាបលា